បាទក្រោកឡើងឃើញទឹកពេញស្រែហើយពីយប់មិញគេហៅពីល្ងាចហើយរហូតដល់យប់ហ្នឹងគឺភ្លៀងផងខ្យល់ផងបាទហើយដល់ពេលអញ្ចឹងឡើងងាកមកមើលដើមចេកពីរដើមដួលបាក់កបាត់ហើយបងប្អូនប៉ុន្តែអ្វីដែលសំណាងគឺចេកហ្នឹងដូចជាល្មមដែរមិនជាខ្ចីពេកទេចឹងអាចយកមកបន្ទុំញ៉ាំបានហើយចឹងមានតែចិត្តការទៅបងប្អូនសំលៀងកំបិតឲ្យមុតដើម្បីទៅកាប់ចេកយកមកទុកបន្ទុំបាទព្រោះចេកអំបូងហ្នឹងគឺជាចេកដែលសម្បូរទៅដោយម៉ាញ៉េស្យូមជួយទៅដល់សុខភាពបាទចឹងសារជាតិម៉ាញ៉េស្យូមហ្នឹងគឺជួយទៅដល់សុខភាពច្រើនណាស់បងប្អូនចឹងសលៀងកបិតទុកឲ្យមុតខ្លាំងអានេះហៅកបិតភៈនៅស្រុកខ្ញុំណាបាទចឹងពេលដែលសំលៀងចប់ហើយគឺដើរទៅចំការខាងក្រោយផ្ទះបាទ Stop. ចឹងចំការហ្នឹងគឺបងប្អូនឃើញណែដើមតបែកកំពុងតែរៀបចំហើយមានប្រព័ន្ធទឹកអីចឹងទៅអាហ្នឹងគឺជាផ្ទះកសិករអញ្ចឹងយើងកាត់ប៉ត់ប៉ត់ប៉ត់ធាងជែកហ្នឹងគឺមុតស្អាតមុតល្អកបិតហ្នឹងណាបាទអញ្ចឹងមានតែកាប់ធាងជែកម្ដងមួយម្ដងមួយធាងជែកទាំងអស់នេះគឺពេលដែលយើងកាប់ទៅទុកធ្វើជីនៅនឹងតែម្ដងបងប្អូនហើយជែកតែហ្នឹងឯងចឹងវាស្រែហ្នឹងគឺចាំត្រីបានខ្ញុំស្ទូងហ្នឹងចាំត្រីដែលជុំវិញហ្នឹងដាក់ជ័យទៅហើយកដាកដាហើយដាក់ក្រូចឬក៏ដូងអីទៅណាអានឹងកុំឲ្យអឺអត់ប្រយោជន៍អញ្ចឹងយើងធ្វើឲ្យហៅថាប្រយោជន៍បានច្រើនមុខច្រើនច្រើនម៉ាកអញ្ចឹងជែកនេះគឺកាប់ឆ្វក់ឆ្វក់ដោយសារសំលៀងយ៉ាងមុតល្អហើយបងប្អូនជីវិតអ្នកស្រែគឺត្រូវតែមានការច្នៃប្រឌិតអឺហើយនឹងដាំដុះនៅដំណាំផ្សេងផ្សេងមិនថាជាដំណាំហូបផ្លែក៏ដូចជាដំណាំបន្លែបន្លកទេគួរតែមានពីព្រោះទោះបីយើងមិនពេលខ្លះវាភ្លៀងជាប់អត់បានទៅផ្សារផ្សារនឹងឆ្ងាយអញ្ចឹងទៅណាបាទអញ្ចឹងមានតែទីទីផ្ទះរបស់យើងនឹងឯងយើងអាចបេះដើម្បីមកច្នៃជាម្ហូបខ្មែរស្លជូរប្រហើរអីចឹងទៅបាទអញ្ចឹងហើយណាមួយទៀតយើងក៏មានម្ហូបឲ្យយើងក៏មានផ្លែឈើសម្រាប់ហូបស្រស់ស្រស់បាទបើសិនជាមិនគិតគូរដាំដុះទេវាជារឿងមួយដែលគួរឲ្យស្ដាយណា ឃើញ ជាពិសេសជាអ្នកដែលមានដីហើយអត់មានដាំអញ្ចឹងណាតែសម្រាប់ខ្ញុំដាំខ្លះដែរទុកសម្រាប់ញ៉ាំខ្ញុំមានស្អំតិចទៅមានចេកទៅមានម្នូងបន្លាចអញ្ចឹងល្ពៅបាទហើយជាពិសេសគឺដំណាំចេកមិនគួរអត់ទេបាទហើយចេកខ្ញុំមានច្រើនមុខច្រើនម៉ាកដែរមានតាំងពីចេកដំបង ចេកលាក់ចេកណាំវ៉ាចេកម្រាមដៃអញ្ចឹងទៅកាលពីមុនឲ្យតែឃើញដីតនេតនេខ្ញុំដើរសុំគេតាមតាមភូមិណាបាទបន្ទាប់ពីសុំហើយយើងអាសុំទិញពូជណាល្អល្អរបស់គេខ្លះទៅបាទហើយនៅក្រោយនេះគឺមានតបែកមានអីចឹងទៅចាដាំទៅមានទៀបបាទខែទៀបញ៉ាំទៀបហើយខែតបែកញ៉ាំតបែកតែមានជ័យទេបងប្អូនឲ្យតែដាក់ទឹកបានមកគឺមិនដែលចេះអឺអត់ផ្លែទេគឺផ្លែជាប់ជានិច្ចបាទប៉ុន្តែអ្វីដែលសំខាន់គឺ ទេ ក្នុងរដូវខែ4ខែ5ហ្នឹងគឺជ័យចាប់ដើមធ្លាក់ទយងច្រើនពិសេសធ្លាក់ចាប់5ខែ6ហ្នឹងគឺបាទចេញទយងច្រើនណាស់ គេ អញ្ចឹងដំណាំចេកវាពិបាកដែរនៅខែវស្សាខែប្រាំងវិសាខែប្រាំងវាខ្វះទឹកតែយើងត្រូវដាក់ប្រព័ន្ធដាក់អីទៅអមជាមួយនឹងដំណាំបណ្ដោយផ្សេងផ្សេងទៅណាបាទជាដំណាំគម្របដែរតែបើសិនជាពេលដំណាំផ្សេងផ្សេងរបស់យើងដំណាំហូបផ្លែផ្សេងរបស់យើងធំហើយគឺចេកយើងគួរតែអឺស្រែស្រន់ដាំនៅកន្លែងដីផ្សេងគោះទៅដាំកន្លែងដីផ្សេងទៅកុំឲ្យប៉ះពាល់ទៅដល់ដំណាំផ្សេងផ្សេងរបស់យើងណាបើបងប្អូនទុកឲ្យវាទុកឲ្យដំណាំផ្សេងផ្សេងនោះវាឡើងតាមចេកអាហ្នឹងវាផ្សាយក៏រួចត្រីរស់ក៏រួចដែរបាទជួនកាលយើងបានហូបផ្លែតែដំណាំផ្សេងវាលូតអញ្ចឹងវាអត់សូវផ្លែទៅវាវាវាអាចខូចអញ្ចឹងណាបាទអញ្ចឹងដំណាំចេកនេះគ្រាន់តែជាការដាំជាគម្របនៃនៃឈើហូបផ្លែផ្សេងទេបងប្អូនបាទជាវិធីសាស្ត្រដាំមួយដែលយើងឲ្យគេហៅវិធីសាស្ត្រឈ្នះឈ្នះបាទដាំចំណេញណាបាទ ពេលយើងដាំចេកវាជួយទៅដល់ដំណាំដូងដំណាំក្រូចពេលនៅទូចបន្ទាប់មកឆ្នាំ2ឆ្នាំគឺយើងវាជាផលរបស់យើង2ឆ្នាំក្រោម2ឆ្នាំយើងហូបចេកបានច្រើនមែនទែនបាទអញ្ចឹងហ្នឹងហើយពេលឃើញអញ្ចឹងពេលជួបបញ្ហាព្រោះយើងធ្វើវីដេអូបង្ហាញលេងជាការកំសាន្តបច្ចេកទេសអីគឺខ្ញុំធ្វើបង្ហាញកំសាន្តបាទអញ្ចឹងបងប្អូនដែលបានមើលនេះគឺជាជីវភាពនៅខាងស្រុកស្រែOK បងប្អូនអញ្ចឹងអរគុណសម្រាប់ការទស្សនាអញ្ចឹងកុំភ្លេចញ៉ាំចេកទាំងអស់គ្នាបាទ។